បងតាមដល់រូបទឹកទៀតហើយបាទគឺទឹកងោមានពេជ្ររតនៈមហាសាមគ្គីបាទទឹកនេះគឺស្ថិតក្នុងវត្តអង្គសិរីស័កបាទខ្ញុំពីមន្ត្រីខ្ញុំពីមន្ត្រីសុខពីមរងបាទទឹកវិញស្អាតណាស់ហើយស្អាតបងស្អាតសិនជូ5ហ៊ុនបាទចាស់បាទ